ទស្សនិកជនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOE នៅព្រឹកថ្ងៃប្រហោះទី16ខែមីនាឆ្នាំ2017នេះខ្ញុំសុវជិនដានិងសហការីនៅក្រុមផ្សាយជាខេមរៈភីសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកចឹងពោជិននិងជួនដាមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះ meida ដឹកនាំគណៈកម្មាធិការស៊ើបការសង្កេតរបស់សភាតំណាងរាស្ត្រអាមេរិកនិយាយថាມັນមានផុសតាងថាលោកអូបាម៉ាលួចថောសម្លេងនៅទីស្ដិណការប្រធានាធិបតីត្រាំទេលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងព្រះទាយ៉ាត់រងនៃប្រទេសអារ៉ាប៊ីសាអូឌីតព្រមព្រៀងគ្នាបំរឹងចំណងតកតង ក្រុមសមាជិកសភាខាងគណៈបកសាធិណរដ្ឋរួមកម្លាំងគ្នាដើម្បីប្រយុទ្ធប្រឆាំងការផ្លាស់ប្តូរអាកាសធាតុក្នុងការផ្សាយរបស់ VOE នៅវិលីព្រឹកនេះយើងមានសេក្រារីការជាបន្តបន្តដោយតទៅមរណភាពរបស់លោកសុកអានជាការបាត់បង់ដ៏ធំមួយរបស់គណៈប្រកានអំណាច ប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកេនយ៉ាមិនពេញចិត្តនឹងគូកាថ្មីរបស់រដ្ឋាភិបាលហើយនឹងលេខាធិការអំពីកិច្ចសហការយោធាអាមេរិកចិនជොបកាន់នៅពេលមានមន្ទិលសង្ស័យជាច្រើនលោកណេនៀងបានស្តាប់លេខាធិការទាំងនេះក្រោយព័រមៀនអន្តរជាតិតែផ្សាយផ្ទាល់ដោយលោកជឹងប៉ូជីនចាសសូមអញ្ជើញលោកប៉ូជីនអរគុណចិនដា ការអះអាងរបស់លោកប្រធានាធិបតីสหรัฐអាមេរិកដ onal Trump ថាអតីតប្រធានាធិបតី Barack Obama បានលួចថតសម្ងេងរបស់លោកប៉ុន្មានសប្តាហ៍មុនពេលការបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកាឆ្នាំទៅនោះมันមានផុសតាងទីនេះតាមការបញ្ជាក់របស់ពួកមេដឹកនាំកំពូលរបស់គណៈកម្មាធិការស៊ើបការសងាត់របស់ស្ថាបភៀតំណាងរាស្ត្រអាមេរិកកាលពីថ្ងៃពុធមិញនេះ សមាជ <Adult encore> ិកសភាតំណាងរាស្ត្រខាងគណៈបកសាធារណរដ្ឋលោក데វិនណុនជាប្រធានគណៈកម្មាធិការនោះបាននិយាយថាយើងមិនមានផុសតាងទេខ្ញុំមិនមិតខ្ញុំមិនគិតថាមានការលួចថောសម្លេងនៅអាគីត្រាំថាវើត្រាំថាវើដែលជាទីស្នាក់ការរបស់ປະធានាធិបតីនៅក្នុងទីក្រុងញូវយ៉កនោះទេលោកអាដាមស៊ីសមាជិក សភាតំណាងរៀននិងជាមេដឹកនាំខាងគណៈបច្ចិធបតីនៅក្នុងគណៈកម្មាធិការនោះបាននិយាយថាមុតុលពេលនេះខ្ញុំមិនមានភ័ស្តុតាងពីការលួចថតសម្លេងទៅបានបញ្ជាដោយលោកអូបាម៉ាទេមិនមានភ័ស្តុតាងតរទៅសោះលោកទាំងទីបាននិយាយថាពួកអសលោកកំពុងរងចាំព័ត៌មានមកពីក្រសួងយុតិធធម៌សហរដ្ឋអាមេរិកໃນថ្ងៃច័ន្ទសប្តាហ៍ក្រោយអំពីថាតើក្រសួងនេះដឹងពីការលួចថតសម្លេង ល kind -of ោកត្រាំដែលបានមកជាដោយតឡការដែរនោះទេក៏ប៉ុន្តែបាននិយាយថាពួកអស់លោកបានដឹងថាมันមានការលួចថតសម្លេងបែបនេះនៅក្នុងការសើបអង្គហេតុរបស់ពួកអស់លោកទេការសើបអង្គហេតុនេះបានស្នើឡើងដោយសេតតិវិមានទៅពីប្រធានាធិបតីដូណាល់ត្រាំបានធ្វើការចោទប្រកាន់ពីការលួចថតសម្លេងនៅក្នុងអធិប្បាយក្នុងប្រព័ន្ធ Twitter របស់លោកកាលពីថ្ងៃទី4ខែមីនាលោកប្រធានាធិបតីអមេរិកឌូណាល់ត្រាំនិងព្រះទីយិតរង Mohamed bin Salman នៃប្រទេសអារ៉ាប៊ីសាអូឌីតបាន prominent គ្នាស្វែងរកមជ្ឈបាយដើម្បីពង្រឹងដំណាក់តំណងយុទ្ធសាសរវាងប្រទេសទាំងពីរនេះជាការផ្ដាល់សញ្ញានៃចំណងតាក់ទងប្រសាទឡើងបន្ទាប់ពីរដ្ឋបាលរបស់លោក Obama បានធ្វើកិច្ច prominent នុយក្លេអ៊ែរនៅឆ្នាំ2015ជាមួយប្រទេសអ៊ីរ៉ង់ដែលជាគូប្រកួតប្រជែងនៅក្នុងតំបន់នោះសេដ្ឋវិមានបានប្រាប់ឲ្យដឹងការពីថ្ងៃពុទ្ធថាមេដឹកនាំទាំងពីរបានបញ្ជាក់ឡើងវិញពីការតាំងចិត្តរបស់ខ្លួន ដល់ស្ថិរភាពនៅក្នុងតំបន់មជ្ឈមបូព៌ាដែលត្រូវបានប្រឈមដោយមហិច្ឆតានូក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ហើយនិងចិនលួសនៅក្នុងប្រទេសស៊ីរីអ៊ីរ៉ាលីប៊ីហើយនិងប្រទេសយេម៉ែនលោកប្រធានាធិបតីអមេរិកដូណាល់តាមនិងព្រះម្ចាស់ព្រះអង្គម៉ូហាម៉េតដែលបានជួបគ្នាកាលពីថ្ងៃអង្គារនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនក៏បានព្រមព្រៀងគ្នាស្វែងរកវិធីដំណការបន្ថែមដើម្បីបង្កើនឱកាសខាងពាណិជ្ជកម្មនិងការវិនិយោគទុនរួមមានការធាក់ទុន ខាងធម្មពุลជាផ្នែកមួយនៃប្រទេសអារ៉ាប៊ីសាអូឌីតមានភាកហ៊ុនយ៉ាងធំជាប្រទេសនំប្រេងចាញ់កម្ពុជារបស់ពិភពលោកលោកប្រធានាធិបតីដូណាល់ត្រាំបានមានប្រសាសន៍ថាលោកនឹងគ្រប់ត្រួតកម្មវិធីរួមគ្នាថ្មីមួយដែលរចនាឡើងដើម្បីផ្ដាល់កម្លាំងដល់កិច្ចប្ដូរផ្ដាមក្នុងវិស័យធម្មពุลហេដ្ឋារចនាសម្ព័ន្ធ បច្ចេកវិទ្យាហើយនៅវិស័យផ្សេងផ្សេងទៀតដែលអាចមានទឹកប្រាក់ជាង200ពាន់លានដុល្លារនៅក្នុងការវិនិយោគតនដីផ្ទាល់ក្នុងដោយប្រយោលនៅកំណត់ឆ្នាំ2021សេដ្ឋកិច្ចថ្លែងការរបស់សេតាក់វិមានបានប្រាប់ឲ្យដឹងថាប្រទេសទាំងពីរក្រុងនឹងពង្រីកកិច្ចសហប្រតិបត្តិការខាងសេដ្ឋកិច្ច ដែលអាចបង្កើតការងារនៅសហរដ្ឋអាមេរិករហូតដល់មួយលានការងារនៅក្នុងរយៈពេល4ឆ្នាំបន្ទាប់ទៀតនេះសមាជិកសភាសហរដ្ឋអាមេរិកចំនួន17នាក់ខាងគណៈបកសាធនរដ្ឋបានដាក់ស្នើសេចក្តីសំណាច់មួយដែលអំពាវនាវដល់សភាតំណាងរាស្ត្រឲ្យស្វាគមន៍រងមន្ត្រីបាយដើម្បីប្រយោជន៍ប្រជាខាងការឡើងកម្ពស់ផែនដីដែលកំពុងប្រ ong ព្រឹត្តធ្វើឲ្យមានការប៉ះទង្គិចយ៉ាងខ្លាំងជាមួយរដ្ឋបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំ បាធីនីតេតប្តីត្រាំបានបញ្ជាក់ម្ដងហើយម្ដងទៀតពីការមិនទល់សងស័យអំពីការផ្លាស់ប្ដូរអាកាសធាតហើយលោកធ្លាប់បាននិយាយថាវាជាការភូតកុហកការពិសោធន៍មុនលោក Scott Pruitt រដ្ឋមន្ត្រីក្រសួងបរិស្ថានថ្មីរបស់បាធីនីតេតប្តីត្រាំបាននិយាយថាការបញ្ចេញសារធាតុកាបូនឌីអុកស៊ីតมันមិនជាកត្តាដ៏សំខាន់ធ្វើឲ្យការធ្វើឲ្យមានការឡើងកម្ដៅផែនដីនោះទេលោក Ryan Costello ដែលជាសហអ្នកតតែងផ្សេងស្គីថ្លែងការម្នាក់ បាននិយាយថាសាភ ীয় ត្រូវតែស្វ័យរងមកជួយដើម្បីទប់ស្កាត់ការឡើងកម្ដៅផែនដីរួមមានការប្រើប្រាស់បច្ចេកវិទ្យាធម្មពលស្អាតផងដែរលោកកាលោកូបេឡូសហណិនីបុនស ек ្តីថ្លែងការណ៍នោះនិយាយដែរថាគោលដៅរបស់យើងជាមួយស ек ្តីសម្ដេចនេះគឺការផ្លាស់ប្ដូរការចេជិះដេញដ ਾਲ ថាតើការផ្លាស់ប្ដូរអាកាសធាតុជាការឈពទៅកាន់ការខំប្រឹងប្រែងដើម្បីកាត់បន្ថយការបញ្ចេញអ៊ូស្ម៉ាន់កាបោនឲ្យនឹងផលប៉ះពាល់ poor របស់វា ល <mí> ោកអូមឺស <aún> <yelled> េលឹករដ្ឋមន្ត្រីក្រសួងកិច្ចការសហភាពអឺរ៉ុបនៃប្រទេសตุគីបានធ្វើឱ្យមានការតាមដានកាន់តែខ្លាំងឡើងថែមទៀតជាមួយនឹងសហភាពអឺរ៉ុបកាលពីថ្ងៃពុធដែលលោកនិយាយថាตุគីបានបំពេញកាតព្វកិច្ចរបស់ខ្លួនទៅតាមកិច្ចព្រមព្រៀងជំនឿខ្លួនហើយមើលឃើញថាมันមានហេតុផលធ្វើទៅតាមកិច្ចសន្យានោះទៀតទេដែលលោកនិយាយថាសហភាពអឺរ៉ុបมันបានធ្វើទៅតាមកិច្ចសន្យារបស់ខ្លួន ដែលកងកិច្ចព្រមព្រៀងកាលពីឆ្នាំទៅតូគីបានយល់ព្រមបង្កើតបង្កើនសន្តិសុខនៅតាមបណ្ដោយព្រំដែនរបស់ខ្លួនហើយសុកចិត្តទទួលយកជំនណៈសុកដែលបានចូលក្នុងប្រតិនីយនៃសហភាពអឺរ៉ុបខុសច្បាប់កិច្ចព្រមព្រៀងនោះជួយពន្យឺតជំនណៈសុកដែលច្រើនចូលក្នុងសហភាពអឺរ៉ុបរដ្ឋាភិបាលតូគីបានចាត់វិការស្ថានសហភាពអឺរ៉ុបពីការមិនគោរពតាមកិច្ចសន្យាដោយមិនបានអនុញ្ញាតឲ្យជំនឿតូគីធ្វើដំណើរដូចគ្មានទឹកតកា ទៅកាន់ប្រទេសនានានៅក្នុងសហភាពអឺរ៉ុបសហភាពអឺរ៉ុបបានចាត់ចែងចៅអាការចៅប្រកាសនេះដោយនិយាយថាទូគីມັນបានធ្វើទៅតាមលក្ខខណ្ឌសម្រាប់ការធ្វើដំណើរដោយគ្មានទិដ្ឋាការនោះសមាជិកព្រឹទ្ធសភាររបស់គណៈបកទាំងពីររបស់សហរដ្ឋអាមេរិកបានដាក់ស្នើសេចក្តីព្រៀងច្បាប់មួយការពីថ្ងៃពុធដែលអំពាវនាវឲ្យបង្កើនចំនួនទិដ្ឋាការឲ្យបានគ្រប់គ្រាន់សម្រាប់ជំនួយជាតិអាហ្គានីស្ថានដែលបានជួយកောင်းគ្របសហរដ្ឋអាមេរិកនៅក្នុង ដំណើរនានាដូចជាការដូចជាអ្នកបោកប្រាយសេចក្តីព្រៀងច្បាប់នោះអំពីនេះឲ្យបង្កើនថទ្ធិកាជំនន្តអន្តរប្រវេសពិសេសចំនួន2500នាក់សម្រាប់ជំនឿអាការនិដ្ឋានដែលបានជួយកងទ័ពសហរដ្ឋអាមេរិកដែលជារឿយៗប թො យបឋានអាយុជីវិតរបស់ពួកគេមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានហៅមរណភាពរបស់លោកសុកអានថាជាការបាត់បង់ដ៏ធំមួយរបស់គណៈបកកណ្ដាលអំណាចនេះ លោកសុកអានដែលជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពកាលពីថ្ងៃពុធនៅទីក្រុងពេលកាំងប្រទេសចិនលោកហូលរស្មីនៃ VOE រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅ លោកស <prosêm> ុក <prosêm> អានដែលគេដឹងថាបានកាន់តួនាទីជាចារអ្នកនយោបាយនៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែនបានទទួលមរណភាពកាលពីថ្ងៃពុធនៅក្នុងសាធារណរដ្ឋប្រជាមនិតចិនដោយរោគពេទ្យក្នុងជនជាតិអាយុ66ឆ្នាំនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានចេញផ្សាយជាសាធារណៈកាលពីថ្ងៃពុធការស្លាប់លោកសុកអានបានកាត់ឡើងតាំងពីថ្ងៃបន្តបន្ទាប់ពីព្រះមហាខ្សត្រខ្មែរ ព្រះបាទនរោត្តមសីហមុនីបានប្រោសប្រាជ្ញាធិការគរំងាលោកជាសំដេចវិបុលបញ្ញាសុកអានយោងតាមវិខិតរបស់គណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាចុះនៅថ្ងៃទី15ខែមីនាលោកសុកអានអបអនយុទ្ធរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពនៅវេលាម៉ោង6:30នាទីល្ងាចនៅមន្ទីរពេទ្យទីក្រុងបេកាំងលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រា VO នៅថ្ងៃពុធនេះថា លោកសុកអានបានធ្លាក់ខ្លួនឈឺជាច្រើនខែមកហើយនឹងបានទៅទទួលការព្យាបាលនៅប្រទេសសង្ហបូរីលោកសុកអេសានបានជែកថាការស្លាប់លោកសុកអានជាការបាត់បង់ដ៏ធំមួយរបស់គណៈបកប្រជាជនកម្ពុជាមិនជារឿងធម្មតាទេមានការបាត់បង់ធំពេកណាចំពោះគណៈបកប្រជាជនកម្ពុជាដែលជាប្រភពធនធានមនុស្សសំខាន់ហើយត្រូវបាត់មួយធ្វើឲ្យយើងស្គត់ខ្លួនស្បាណាស់បាទក៏មិនតើអានឹងវាត្រឹកក្រំធម្មជាតិទៅហើយយើងគឺមិនអាច យោងតាមជីវប្រវត្តិសង្ខេបរបស់លោកសុកអានដែលបានបង្រោះនៅលើគេហៈទំពួររបស់អង្គភិប পৰ មៀនក្នុងព្រឹត្តិកម្មរหัสនេតិស្ដីការគណៈរដ្ឋមន្ត្រីបានដឹងថាលោកសុកអានកើតនៅថ្ងៃទី16ខែមេសាឆ្នាំ1950នៅឃុំព្រះបាទជន់ជុំស្រុកគិរីវង្សខេត្តតាកែវលោកបានរៀបអភិភិយាជាមួយលោកស្រីថេងអាយអានីនិងបានកូនប្រុសស្រីចំនួន5នាក់នៅឆ្នាំ1981លោកមានតួនាទីជាអគ្គលេខាធិការនៃกระทรวงការបរទេស ប្រធានគតិការលៃផ្ទាល់របស់លោកហ៊ុនសែននៅក្រសួងការបរទេសនៅឆ្នាំ1985លោកបានក្លាយជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពប្រចាំនៅប្រទេសឥណ្ឌានៅឆ្នាំ1988លោកត្រូវបានតែងតាំងជាអនុរដ្ឋមន្ត្រីក្រសួងការបរទេសក្រោយការបោះឆ្នោតជាតិដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិនៅឆ្នាំ1993លោកបានក្លាយជាសហរដ្ឋមន្ត្រី រដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីចាប់ពីឆ្នាំ2004រហូតមកដល់ពេលបច្ចុប្បន្ននេះលោកជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានแนะនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីប្រាក់ VOE កាលពីថ្ងៃពុធថាលោកសុកអានជាអតីតអ្នកការទូតដរចំណានម្នាក់និងជាអិសរាជជនខ្មែរនាំមកគេក្នុងកិច្ចការឧបធរដោយលោកបានធ្វើឲ្យពេទិការភ័ណ្ឌជាតិខ្មែរខ្លះជាពេទិការភ័ណ្ឌពិភពលោកក្នុងនោះមានប្រាងប្រាសាទព្រះវិហារលោកបាន បក្សរបស់ការរីកចម្រើនក្នុងជីវវិទ្យាគពលុរបស់ជូកជីទស្សនវិទ្យាគស័កចំណាកដៅហើយទូទអំបិការបាននិយាយថាលោករៀបភិតចំណៀងហើយពេឆ្លាតປະກອບដោយវិជីវៈខ្ពស់ក្នុងការញាតុតហើយហើយអូតូសាបាភីជាទួតស្គាល់ដោយមិនបានចាំបាច់ឆណោតគឺទទួលស្គាល់ដោយជាអតិចំត្រាំពី អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានបន្តថាលោកសុខអានបានបំពេញកາງងារជាច្រានផ្សេងទៀតទាក់ទិនបញ្ហាព្រំដែននិងទំនាក់ទំនងខ្មែរសៀមក៏ដូចជាកិច្ចការរដ្ឋបាលក្នុងវិស័យនយោបាយរបស់ប្រទេសកម្ពុជាលោកសុខអានដែលជាអនុឡងរបស់លោកហ៊ុនសែនធ្លាប់ត្រូវបានលោកហ៊ុនសែនស្ដេចបន្ទោសលើការលេងល្បែងប្រជលមွန် លោកក៏ត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនដកចេញពីមុខដំណែងជាច្ប란ក្នុងនាមជាប្រធានគណៈកម្មការនៃក្រមរុក្សានានារួមមានប្រធានគណៈកម្មការទទួលស្គាល់គុណភាពអប់រំនៅកម្ពុជាប្រធានក្រមរុក្សាពិបាលរាជបណ្ឌិតសភាវិទ្យាជីវៈតុលាការនិងក្រមរុក្សាសាឡាភូមិមុនរដ្ឋបាលជាដើមលោកសុខអានជាសមាជិកសភារបស់គណៈបកប្រជាជនកម្ពុជាមកពីមណ្ឌលខេត្តតាកែវផងដែរ លោកមាសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមប្រ VOE នៅថ្ងៃពុធនេះថាគណៈបកប្រជាជនកម្ពុជាបានបាត់បងធនធានមនុស្សដ៏មានសារៈសំខាន់មួយរូបក្រោយការទទួលមរណភាពរបស់លោកសុកអានលោកថ្លែងថាដោយហេតុលោកសុកអានមានតួនាទីច្រើនក្នុងរដ្ឋាភិបាលលោកពិបាកក៏សម្គាល់អំពីស្នាដៃរបស់លោកក្នុងការកសាងប្រទេសកម្ពុជាសម្រាប់គូសាគាត់ស្គាល់តែម្ដងអានេះវាឃើញថាគាត់បានទទួលផលប្រយោជន៍ច្រើនច្រើនណែនតែណា តាមទិដ្ឋភាពថ្ងៃទាំងនៃជ័យឈ្មោះនេះក៏ប្រតែសម្រាប់ប្រតិកម្មវិញខ្ញុំពិបាកនឹងនិយាយដោយសារតែការយ្បងកត់ច្រើនពេកអញ្ចឹងខ្ញុំនឹងថតតែការណាមួយដែលជាការយុទ្ធប្រកបរបស់គាត់ក្រុមគ្រួសារលោកសុខអានត្រូវគេដឹងថាជាម្ចាស់អាជីវកម្មធំធំរួមមានវិស័យកសិកម្មនិងទូរគមនីយកម្មនៅក្នុងប្រទេសកម្ពុជាកូនប្រុសរបស់លោកចំនួន3រូបបានចូលរួមចាសកម្មក្នុងកិច្ចការចំនួននិងនយោបាយ កូនប្រុសច្បងលោកសុកអានគឺលោកសុកពុទ្ធិវឌ្ឍត្រូវគេដឹងថាជាប្រធានសហព័ន្ធពលិកស្រើអង្គរកម្ពុជាចំណាយកូនប្រុស៣អ្នកផ្សេងទៀតគឺលោកសុកសូកេនត្រូវបានព្រះមហាក្សត្រខ្មែរតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកសុកសង្វាគឺជាអគ្គនាយករងអាញាធិការជាតិអប្សរានិងលោកសុកសូកានត្រូវបានជ្រើសរើសឲ្យធ្វើជាតំណាងរាស្រ្តខេត្តកៅរបស់គណៈបកប្រជាជនកម្ពុជាជំនួសឲ្យលោកសូខុន អតីតតំណែងរាជគណៈបកកណ្ដាលអាណំងជាអតីតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរកិច្ចមុនីគុំដែលបានទទួលមរណភាពលោកសុខអានបានបញ្ចប់ការសិក្សាគម្រិតបរិញ្ញាបត្រភូមិសាស្ត្រប្រវត្តិសាស្ត្រនិងសង្គមសាស្ត្រនិងបានបន្តយកសញ្ញាបត្រផ្នែកកេរុវិជាជាន់ខ្ពស់និងបានបន្តការសិក្សានៅសាលាចិត្តរដ្ឋបាលជាន់ខ្ពស់ផ្នែកការទូតនៅមុនពេលលោកចូលបម្រើក្នុងកិច្ចការរដ្ឋចាប់ពីសម័យរដ្ឋកម្ពុជារហូតមកដល់រដ្ឋាភិបាលបច្ចុប្បន្ន ស្របពេលនឹងការស្លាប់របស់លោកសុកអានរដ្ឋមន្ត្រីស្ដីទីនៃទីស្ដីការគណៈរដ្ឋមន្ត្រីលោកប៊ុនអុយបានចេញលិខិតមួយនៅថ្ងៃនេះពុទ្ធដោយយោងតាមសំណើរបស់លោកនេចត្រំសីហុនសែនដែលស្នើសុំប្រាក់ចំនួន3000លៀនរៀលពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសម្រាប់ចំណាយរៀបចំពិធីបុណ្យសពសម្ដេចវិបុលបញ្ញាសុកអានបើតាមការបញ្ជាក់របស់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាសពលោកសុកអានកំពុងត្រូវបានរៀបចំដឹកបញ្ជូនចេញពីទីក្រុងពេកកាំងប្រទេសចិន មូលមកកាន់ប្រទេសកម្ពុជារាយការណ៍២រិច្ឆានីភ្នំពេញខ្ញុំហុលរស្មី VOA ទៅនឹងប្រកាសថ្មីដែលគ្រប់គ្រងរបៀបនៃការយកព័រមីនពីការបោះឆ្នោតរបស់អ្នកកសែតកេនយ៉ាពិតជាមិនអាចអនុវត្តបានទេនឹងហ៊ោះពីអំណាចរបស់រដ្ឋាភិបាលនេះបើយងតាមប្រធានក្រុមប្រឹក្សាប្រព័ន្ធផ្សព្វផ្សាយប្រទេសកេនយ៉ាកញ្ញាស្រីលក្ខណាប្រាយសម្រួសេក្តីហិការរបស់ VOA ដូចតទៅលោកឆាលខេរិក ប្រធានក្រមរក្សាប្រព័ន្ធផ្សព្វផ្សាយបានផ្តល់ប័ណ្ណពតសម្ភិទ្ធដល់ VOA សេវាភាសាស្វាហាលីកាលពីថ្ងៃទី1ខែមីនាមួយថ្ងៃបន្ទាប់ពីអាញាធិបតីផ្នែកទំនាក់ទំនងរបស់ប្រទេសកេនយ៉ាបានចេញច្បាប់ដំរើឲ្យអ្នកកាសែតកេនយ៉ារក្សាគំណត់ត្រានិងខ្សែអាត់សម្លេងទាំងអស់សម្រាប់រយៈពេល6ខែនឹងត្រូវធ្វើឲ្យប្រកាសថាវាគ្មានវិស័យនិងទូរទស្សន៍មិនធ្វើសេចក្តីថ្លែងការណ៍ដែលគួរឲ្យសោកស្បើមចំពោះបុគ្គលណាម្នាក់ក្នុងក្រមជនជាតិភៀតិចណាមួយនោះទេលោក Cherik បានចោទសួរថា តើអាញាធរផ្នែកទំនាក់ទំនងមានអំណាចដើម្បីចេញច្បាប់បែបនេះដែរឬយ៉ាងណាហើយលោកបានថ្លែងថាក្រុមប្រឹក្សាផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងទីផ្សារប្រព័ន្ធផ្សព្វផ្សាយពុំបានទទួលការសុំពីគ្រូយុបល់ឡើយមុនពេលដែលច្បាប់នេះត្រូវបានដាក់ចេញលោកក៏បានចោទសួរថាហើយអ្វីបានជាប្រព័ន្ធផ្សព្វផ្សាយគួរតែទទួលខុសត្រូវប្រសិនបើវិក្កាមិនជាអ្នកបញ្ចេញយោបល់ដែលគួរឲ្យស្អប់ខ្ពើមនោះលោកថ្លែងថាខ្ញុំគិតថាទំនួលខុសត្រូវចំបងគួរតែទៅលើអ្នកដែលធ្វើការបរិຫານគេឬការញុះញង់មិនមែនលើ ថាបានព័ត៌មាននោះទេពួកគេមិនអាចដាក់ឲ្យទទួលខុសត្រូវដោយសារតែមានអ្នកណាម្នាក់បាននិយាយពាក្យដែរត្រូវបានចាត់ទុកថាមិនអាចទទួលយកបាននោះទេលោក Herric បានថ្លែងថាច្បាប់រក្សាកំណត់ត្រានិងខ្សែអាចសំលេងមិនមែនជាបញ្ហាសម្រាប់លោកនោះទេលោក Trae Taerot Thaphibat ប្រើច្បាប់នោះទៅទទួលអុសសម្ភិរិយទាំងនោះដើម្បីជាប្រយោជន៍សម្រាប់ការអនុវត្តច្បាប់និងការកាត់ទោសលោកថ្លែងបន្តថា នៅគណៈពេលដែលអ្នកកសិត្របានគេមើលឃើញថាកំពុងប្រមូលព័ត៌មានសម្រាប់សន្តិសុខសង្គមពួកគេទាំងនោះមិនធ្វើបានការស្វែងគុំឲ្យចូលរួមព្រឹត្តិការណ៍មួយចំនួនឡើយហើយអ្នកដឹងទេថាការកសាងប្រព័ន្ធនេះមួយនេះចំណាយពេលច្រើនណាស់ ពន្តែប្រសិនបើប្រពន្ធព័ត៌មានគឺថាព័ត៌មានអ្វីក៏ដោយដែលអ្នកគំពងប្រមោលនឹងត្រូវប្រាស្រ័យដើម្បីប្រឆាំងនឹងពួកគេហើយដែលមានអ្នកធ្វើជាសាកសីផងដែរនោះវាមិនអាចនោះទេក្រុមប្រឹក្សាប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកេនយ៉ាគឺហាក់ដូចជាអង្គភាពមួយដែលមានរដ្ឋាភិបាលនៅពីក្រោយដែលបានបង្កើតឡើងដើម្បីការពីឯករាជ្យភាពរបស់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសនេះខណៈដែលប្រទេសនេះកំពុងពងរឿងស្ដង់ដារវិជីវៈរបស់ខ្លួនក្រុមប្រឹក្សានេះបានទទួលអំណាចពីច្បាប់ប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសកេនយ៉ា តែបានអនុម័តកាលពីឆ្នាំ2013លោក Victor B. Weyer អនុប្រធានក្រុមប្រឹក្សាប្រពន្ធស្បផ្សាយបានការពីអាញាធោផ្នែកតំណងដោយនិយាយថាច្បាប់ដែរអាញាធោបានប្រកាសបានចូលជាធរមានរួចទៅហើយហើយវាត្រូវការតែការអនុវត្តបន្តលោកបានប្រាប់ VOE ថាយើងបានប្រាប់ដល់ប្រពន្ធស្បផ្សាយទាំងអស់រួចទៅហើយជាពិសេសទូទួលនឹង Virtue បច្ចុប្បន្នយើងអាចពិភាក្សាជាមួយគ្នាបានស្របពេលដែលយើងកំពុងតែទន្ទឹមរង់ចាំការបោះឆ្នោតនៅខែសីហាខាងមុខនេះយុទ្ធនាការផ្សព្វផ្សាយការបោះឆ្នោតបានចាប់ផ្ដើមហើយព័ត៌មានសារព័ត៌មានមួយចំនួនມັນបានធ្វើកាងាររបស់ខ្លួនឲ្យបានត្រឹមត្រូវនោះទេលោកបានថ្លែងបន្តថាដូច្នេះមូលហេតុចម្បងនៃការនិយាយជាមួយពួកគេនៅថ្ងៃនេះគឺដើម្បីរំលឹកពួកគេពីច្បាប់ដែលដឹកនាំប្រតិបត្តិការផ្សព្វផ្សាយនៅក្នុងប្រទេសនេះ ពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA នងផ្នែកយោធារវាងសហរដ្ឋអាមេរិកនិងប្រទេសចិនសម្រាប់ឆ្នាំ2017បានចាប់ផ្ដើមដោយបោះចំហៀនទៅមុខយឺតយឺតហើយមានសំណួរច្រើនត្រូវបានគេលើកឡើងអំពីថាតាគណៈវិធិយោធាអាមេរិកចិនត្រូវបានផ្អាកឬត្រូវបានរដ្ឋបាលលោកប្រធានាធិបតីត្រាំកាត់បន្ថយតែម្ដងអ្នកស្រី Elizabeth Hart រាយការណ៍រឿងនេះពីរដ្ឋធានី Washington ហើយលោកសឿនវឌ្ឍនានិងខ្ញុំសុភិន្តានឹងជួនសេចក្តីប្រាយសរួលដោយតទៅ លោកអត្យមេបញ្ជាការកងទ័ពជើងទឹកអាមេរិក Gary Rose និងជាអ្នកណែនាំពាក្យផ្នែកកិច្ចការតំបន់អាស៊ីប៉ាស៊ីហ្វិកនៃกระทรวงការពីជាតិអាមេរិកបានប្រាប់ VOE ថាមានកិច្ចសហការគ្នាដោយផ្ទាល់មួយរវាងយោធាប្រទេសទាំងពីរចាប់តាំងពីដើមឆ្នាំ2017មកនោះគឺកិច្ចប្រជុំកាលពីថ្ងៃទី18ខែមករាស្ដីពីការស្របសម្រួលគោលនយោបាយការពីជាតិដែលរួមបញ្ចូលទាំងផ្នែកការសម្រាប់ឆ្នាំ2017ផងដែរ លោក Brian Clark អ្នកសិក្សាស្រាវជ្រាវជឿជន់ខ្ពស់ម្នាក់នៅវិទ្យាស្ថានសិក្សាគោលនយោបាយ CSBA ក្នុងរដ្ឋធានី Washington បានប្រាប់ VOA ថាផែនការសម្រាប់ការសហការគ្នានេះជាទូទៅត្រូវបានរៀបចំនៅត្រឹមរដូវស្លកជ្រុះនៃឆ្នាំមុនលោក Rossline ថាកាលពីចុងសប្តាហ៍កន្លងទៅរដ្ឋបាលរបស់លោកប្រធានាធិបតី Trump មិនបានបញ្ជាឲ្យក្រសួងការពារជាតិបញ្ឈប់ឬកាត់បន្ថយទំនាក់ទំនងយោធារវាងអាមេរិកនិងចិននោះទេក្រសួងការពារជាតិចិនបានបញ្ជាក់ថាភាគីទាំងពីរនៅតែធ្វើការតាម ធ្វើພັນកាទាំង lain នៃកិច្ចសហការនេះអ្នកនាំពាក្យក្រសួងការពារជាតិចិនបាននិយាយកាលពីថ្ងៃទី2ខែមីនាថាចិនបានបដោតស្រៈសំខាន់ទៅលើការវិវត្តទៅមុខនៃទំនាក់ទំនងយោធាអាមេរិកចិនហើយសង្ឃឹមថាសហរដ្ឋអាមេរិកនឹងចូលរួមលើកម្ពុះការវិវត្តទៅមុខដោយរលូននិងប្រកបដោយជារាភិបាលរួមរវាងកងកម្លាំងយោធារបស់ប្រទេសទាំងពីរកំណត់ត្រាននយោបាយបានបង្ហាញថាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះនៅត្រឹមចុងខែកុម្ភៈនេះមានការសហការផ្នែកយោធាយ៉ាងហោចណាស់ចំនួន1ដងនៅក្នុងកំ រដ្ឋមន្ត្រីជន់ខ្ពស់បង្អោះលោកឧត្តមសេនីចូសេបដានហ្វតសមាជិកប្រធាននីអក្យកេសនាធិការចម្រុះបាននិយាយកាលពីថ្ងៃទី2ខែមីនានៅក្នុងកិច្ចពិភាក្សាមួយនៅវិទ្យាស្ថាន Brookings Institute ក្នុងរដ្ឋធានី Washington ថាទំនាក់ទំនងយោធាអាមេរិកជាមួយនឹងចិនត្រូវបានភ្ជាប់ទៅនឹងទំនាក់ទំនងនយោបាយរវាងប្រទេសទាំងពីរ លោកដុនហ្វតបាននិយាយថាទំនិញទំនងយុធរបស់យើងនឹងត្រូវធ្វើតាមគោលដៅធនៈជាតិរបស់យើងដូច្នេះធម្មជាតិនៃទំនិញទំនងយុធនឹងយុធរបស់យើងជាមួយនឹងចិនឯឡូវនេះនឹងស៊ីសង្វាក់គ្នាទៅនឹងទំនិញទំនងនយោបាយរបស់យើងជាមួយចិនដែរប៉ុន្តែនៅកម្រិតទាបបំផុតយើងត្រូវបើកចំហទំនិញទំនងគ្នាដើម្បីកាត់បន្ថយហានិភ័យនឹងការក្តខក៏ដូចជាដើម្បីដោះស្រាយនៅឧបតវៈហេតុមួយចំនួននៅដែនសមុទ្រនិងដែននគរឧបតវៈហេតុទាំងនោះ រុវាងមានការកិច្ចចេញពីគ្នាកាលពីខែកុម្ភៈរុវាងយន្តហោះ KJ200 បានបាត់ហោះកាត់ចម្ងាយ300ម៉ែត្រពីមុខយន្តហោះ P3 របស់កងទ័ពជើងទឹកអាមេរិកអំឡុងពេលបេសកកម្មប្រចាំថ្ងៃនៅក្នុងដែនអាកាសយន្តអន្តរជាតិក្បែរតំបន់ថ្មពោប្រះតាក Skyborough Seoul ដែលស្ថិតនៅចន្លោះប្រទេសចិនដីគោកនិងហ្វីលីពីនជាលទ្ធផលយន្តហោះ P3 របស់អាមេរិកត្រូវបង្ខំចិត្តបត់ផ្លាស់ប្ដូរទិសដៅភ្លាមភ្លាមទោះបីជាប្រតិការរុវាងយន្តហោះទាំងពីរនេះកើតឡើងចំពេលមានភាពតានតឹងរវាងអាមេរិកនិងចិនដោយសារ ការបោះជំហានរបស់ចិនក្នុងការបង្កើតកកសឧបនិមិត្តនៅក្នុងសមត្ថចិនខាងត្បូងក៏ដោយមន្ត្រីយោធារបស់អាមេរិកនៅតែមានទំនាក់ទំនងជាមួយនឹងសម្ពាធគីចិនខណៈដែលឧបតវៈហេតុនេះត្រូវបានគេស៊ើបអង្កេតនៅក្នុងបទសម្ភាសន៍នាពេលថ្មីៗជាមួយនឹង VOA លោក Clark និយាយថាលោកប្រធានាធិបតី Donald Trump ទំនងជានឹងមិនធ្វើតាមឬសម្របសម្រួលនោះទេប្រសិនបារដ្ឋាភិបាលក្រុងប៉េកាំងប្រើប្រាស់ការសហការយោធាដែលបានកំណត់ធ្វើដើម្បីធ្វើជាឥទ្ធិពលណាមួយនោះ លោកក្លាកក៏បានចងអល់បង្រាញ់ពីអបតវៈហេតនេះពេលថ្មីថ្មីមួយទៀតគឺនៅពេលដែលលោកប្រធានាធិបតីបានលុបចោលទស្សនកិច្ចជាមួយនឹងលោកប្រធានាធិបតី Mexico Enrique Peña Nieto ដោយសារតែភាពខុសគ្នានៃគោលនយោបាយអន្តរប្រវេសន៍ លោកខ្លាកបានថ្លែងថាប្រសិនបើមានការមិនចោះសម្រងគ្នាណាមួយរវាងអាមេរិកនិងចិននោះចិនអាចនឹងប្រើប្រាស់ការសហការគ្នានេះពេលខាងមុខជាឧបករណ៍មួយដើម្បីបង្ខំអាមេរិកឲ្យដកថយនិងយល់ព្រមជាមួយនឹងលក្ខខណ្ឌរបស់ចិនដោយយកលើឧទាហរណ៍ជាមួយប្រទេសមិចស៊ិកវាហាក់ដូចជាថារដ្ឋាភិបាលលោកប្រធានាធិបតីត្រាំទំនងជាមិនធ្វើតាមកង់ឡងនេះនោះទេពីប្រធានាធិបតី Washington ខ្ញុំស៊ូបិជ្ជិន្តាខ្ញុំសឿនវឌ្ឍនា VOA អឡូមេនៀងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរីកាព័ត៌មានថ្មីថ្មីនឹងកម្មវិធី Hello VOA ប្រចាំខែស្ដីពីបញ្ហាសុខភាពក្រំប្រតិបត្តិជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលភ្នាក់ងារទី2ផ្ដោតលើវិធីព្យាបាលដែលវាគ្មិនប្រចាំខែរបស់យើងគឺលោកតាំងតៃហុងវិជ្ជាបណ្ឌិតផ្នែកមាក្នុងទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិក តើទីនេះលោកចេងពូជីននឹងជូនព័រមៀនអន្តរជាតិបញ្ចប់ចាស់សំមេចលោកពូជីនអរគុណចੰដាដោយធ្វើដំណើរមិនបកោចដូចជំនົນទៅការទីក្រងមួយប្រកបដោយគូថ្នាក់បំផុតនោះលោកបូរិសជ ான் សិនរដ្ឋមន្ត្រីការបរទេសចក្រភពអង់គ្លេសបានปรับប្រធានាធិបតីនៃប្រទេសសូម៉ាលីកាលពីថ្ងៃពុទ្ធាចក្រភពអង់គ្លេសបានតាំងចិត្តជួយសូម៉ាលីដើម្បីធ្វើបិសាឡើងនឹងសន្តិសុខហើយនឹងបញ្ជិះភាពអត់ឃ្លាន យ <ım Laser> like ោងត a... ាមប្រភពប្រទេសនីតិទេពដីសូម៉ាលីបានប្រាប់ឲ្យដឹងថាលោករដ្ឋមន្ត្រីការបរទេសចក្រភពអង់គ្លេសបានជួបសំណាក់ជាមួយប្រធានាធិបតីមូហាម៉េតអាប់ឌុលឡាហីមូហាម៉េតនៅឯវិមានប្រធានាធិបតីដែលมีการការពីដកខ្លាំងខ្លាដែលនៅទីនោះលោកទាំងពីរបានពិភាក្សាពីភាពរាំងស្ងួតបន្តមានឡើងការគំរាមកំហែងរបស់ពួកជនសកម្មប្រយុទ្ធអាសាបាបហើយនឹងសន្តិសុខកំពូលនៅទីក្រុងឡុងស្ដី២ប្រទេសសូម៉ាលី លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Tillerson <imitation> បានថាត់នៅក្នុងប្រទេសជប៉ុនហើយដើម្បីដំណើរបំពេញទស្សនកិច្ចលើកដំបូងរបស់លោកទៅកាន់ប្រទេស3នៅទ្វីបអាស៊ីដែលធ្វើឡើងដើម្បីបញ្ជាក់ប្រាប់សម្ព័ន្ធមិត្តឡើងវិញហើយនឹងពិភាក្សារកមុខយោបាយដើម្បីទប់ទល់ការកម្រិតកំហែងនៃអាវុធនុយក្លេអ៊ែរនិងការជួចមីស៊ីលដែលកំពុងកើនឡើងពីប្រទេសកូរ៉េខាងជើងនៅពេលដែលលោករដ្ឋមន្ត្រីការបរទេស Mel Gang Tillerson ធ្វើដំណើរ តែជួបជាមួយពួកមេដឹកនាំនៅក្នុងប្រទេសជប៉ុនកូរ៉េខាងត្បូងនិងប្រទេសចិនលោករដ្ឋមន្ត្រីការបរទេសអាមេរិកនិងមន្ត្រីបានអមដំណើរដោយពួកអ្នកយកព័ត៌មានមកពីអង្គការសារព័ត៌មាននានាដែលជាប្រភពនៃបានធ្វើដំណើរជាមួយលោករដ្ឋមន្ត្រីការបរទេសនោះទេតែផ្ទុយទៅវិញមានតែអ្នកសរសេរ Erin Macphay ដែលជាអ្នកយកព័ត៌មានតាមម្នាក់គត់នៃប្រព័ន្ធ website Independent Journal Review ដែលត្រូវបានជឿរើសឲ្យធ្វើដំណើរជាមួយលោករដ្ឋមន្ត្រីកាបុលទេមេកាំងធីលសុនពីគណៈបារាទីយ៉ាចាណតារបស់លោកនាយករដ្ឋមន្ត្រីឥណ្ឌាណារិនដ្រាមោឌីបានទទួលជ័យជំនះដល់ច្រើនលប់នៅក្នុងរដ្ឋឧត្តាប្រ ਦੇ សដែលជារដ្ឋមានប្រជាពលរដ្ឋរសនៅក្នុងច្រើនជាងគេបំផុតនៅក្នុងប្រទេសឥណ្ឌារួមមកលោកមោឌីបានសន្យាថានឹងរៀបចំប្រតិឥណ្ឌាថ្មីមួយនៅត្រឹមឆ្នាំ2022ដោយការផ្ដល់ឱកាស ដល់ប្រជាពលរដ្ឋក្រីក្រលោកមោឌីបាននិយាយយ៉ាងដូចនេះថាខ្ញុំឃើញមានសក្តានុពលខ្លាំងណាស់ក្នុងចំណោមប្រជាពលរដ្ឋក្រីក្រប្រសិនបើប្រជាពលរដ្ឋក្រីក្រកាន់តែច្រើនមានឱកាសទៅទីយើងនឹងរីកចម្រើនយ៉ាងឆាប់រហ័សផងដែរមានការកើនឡើងនៃការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសស៊ូដង់ខាងត្បូងនៅក្នុងរយៈពេល9ខែកន្លងមកនេះ ដែលមួយផ្នែកបានដຳមកពីការបរាជ័យរបស់សហគមន៍អន្តរជាតិក្នុងការបង្ការទោលការនឹងនាំអុកកតជនមកកាត់ទោសនេះបាទតាមការបញ្ជាក់របស់មន្ត្រីអង្គការសហព�ិជាតិទំហំនៃការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសស៊ូដង់ខាងត្បូងជាពិសេសអំពើហិង្សាផ្លូវភេទគឺមានលក្ខណៈគួរឲតក់ស្លុតបំផុតនេះបាទតាមការបញ្ជាក់របស់លោកស្រី Yasmin Suka ប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរបស់អង្គការសហព�ិជាតិនៅក្នុងប្រទេសស៊ូដង់ខាងត្បូងនោះ ការវិធីផ្សាយរបស់ VOA នៅវិលីប្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអស័យដ្ឋានខ្មែរ .voanews.com ហើយនៅវិលីយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង8:30នាទីដល់ម៉ោង9:30នាទី